អនុញ្ញាតឲ្យខ្លួនឯងធ្វើអំបរមាន់ផ្សិតកាចូលញ៉ាំវិញម្ដងងាយណាតែមានផ្សិតនេះញ៉ាំបានរាល់ថ្ងៃយកគេមានរដូវកាលគេហើយផ្សិតនេះចង់យកមកបបរក៏បានស្ងោរក៏បានដែរទៅពេលស្ងោរទឹកស្លកោះជាតិយកមកធ្វើបបរអញ្ចេះកាន់តែឆ្ងាញ់គ្រឿងខ្ញុំមានហៃប៊ីយៃហ៊ឺជាមួយនឹងឆៃពៅត្រាំទឹកលាងឡើងស្អាតមានប៉ាតេបន្តិចផ្សិតខ្មៅហើយនឹងមាន់មួយក្បាលហើយនេះគឺជាផ្សិតកាចូលដែលខ្ញុំដកបានហ្នឹងលាងទឹកឡើងស្អាតហើយទ្រាំតែបានញ៉ាំមិនមែនងាយស្រួលទេជាដែរពេលវល់មកអង្គុយលាងវាដំបូងដាក់ដាំទឹកហើយបង់ហៃប៊ីយឺហ៊ឺឆៃពៅជាមួយនឹងផ្សិតខ្មៅចូលនៅពេលដែលទឹកដាំនឹងឡើងពុះហើយដាក់មាន់ចូលហើយយើងស្ងោរមួយសន្ទុះហើយប្រែត្រឡប់វាមកចំហៀងមកដើម្បីឲ្យបានឆ្អិនល្អមាន់ហ្នឹងខ្ញុំស្ងោរទាំងមូលព្រោះនៅពេលឆ្អិនស្រង់ចេញដើម្បីបេះសាច់ឆ្លៀតពេលដែលមាន់អត់ទាន់ឆ្អិនហ្នឹងគឺខ្ញុំចាប់ផ្ដើមមកឆាអង្ករសិនដំបូងដាក់ប្រេងឆាចូលក្នុងខ្ទះដាក់ខ្ទឹមសចិញ្ច្រាំចូលឆាទៅមកឲ្យខ្ទឹមនឹងឡើងឈ្ងុយពងកន្លាតហើយស្រង់ចេញហើយចំណាប្រេងឆានិងខ្ទឹមសបន្តិចដែលនៅជាប់នឹងខ្ទះហ្នឹងគឺយើងចាក់អង្ករចូលទៅអំបរច្រើនតិចលៃមើលតាមហ្នឹងទៅឆាអង្ករទៅមកឲ្យបានស្ងួតប៉ុណ្ណឹងគឺរីករាល់ហើយទុកម្លាយសិនតាមធម្មតាផ្ទះខ្ញុំចូលចិត្តអំបរអង្ករស្រស់អត់ងាយឆាទេតែលើកហ្នឹងសុំឆាអង្ករវិញម្ដងព្រោះរាល់តែពេលធ្វើអំបរតែងតែមានបងប្អូនគាត់ខមមិនថាបើអត់ឆាទេអំបរអត់សូវឈ្ងុយទេតែសម្រាប់ខ្ញុំគិតអញ្ចេះវិញឆាអង្ករនិងអត់ឆាម្យ៉ាងម្នាក់ទេអាស្រ័យលើយើងចូលចិត្តចឹងបន្ទាប់ពីស្ងោរមាន់ឆ្អិនហើយខ្ញុំស្រង់ចេញហើយបន្ថែមទឹកចូលទៅក្នុងឆ្នាំងបរនៅពេលដែលទឹកដាំនឹងឡើងពុះហើយគឺខ្ញុំបង់ជាមួយនឹងផ្សិតកាចូលចូលតាមពិតត្រូវបង់អង្ករមុនទេតែខ្ញុំច្រឡំតែអត់អីទេយើងអាចបង់បន្តគ្នានឹងបានអញ្ចឹងបន្ទាប់ពីបង់ផ្សិតកាចូលចូលហើយបបរខ្ញុំពុះគឺខ្ញុំបង់ប៉ាតេចូលហើយដាក់ទឹកត្រីចូលមកវេគ្រឿងលៃមើលតាមជាក់ស្ដែងយើងធ្វើតិចឲ្យច្រើនអញ្ចឹងបន្ទាប់ពីបង់ទឹកត្រីហើយបើខ្ញុំនឹកឃើញថាអូភ្លេចដាក់អង្ករចូលអត់បានទេណាចុងភៅនេះភ្លេចមុខភ្លេចក្រោយសាហាវតែអត់អីទេអាចបង់បន្ទាប់នឹងបានអញ្ចឹងបន្ទាប់ពីបង់អង្ករចូលហើយយើងបើកភ្លើងមកល្មមទៅបានទេណាកុំឲ្យវាពុះខ្លាំងពេកការពារកុំឲ្យទឹកបបររបស់យើងឡើងល្អក្នុងវីដេអូនេះដូចរៀងចង់ពុះជ្រុលហើយបន្ថយភ្លើងមកវិញបន្តិចខំអញ្ចឹងទេបបរឡើងទឹកល្អក់យកហ្មងអញ្ចឹងយើងរងាស់មកអង្កររបស់យើងរីកតាមដែលចង់បានហើយគឺរីករាល់ហើយមុនហ្នឹងគឺខ្ញុំបានបន្ថែមគ្រឿងបន្តិចបន្តួចទៀតសម្រាប់គ្រឿងហ្នឹងបងប្អូនដាក់តាមចំណូលចិត្តតាមរសជាតិដែលយើងញ៉ាំប្រចាំថ្ងៃទៅខ្ញុំបន្ថែមស្ករប៊ីចេងហើយនិងម្សៅស៊ុបបន្តិចបន្តួចថែមគ្រឿងរួចហើយយើងទុកឲ្យបបរពុះគឺឆ្អិនហើយយើងចង់បានគ្រាប់អង្កររីកឬក៏នៅរបៀបពងបកួយចំណែកឯខាងនេះគឺជាគ្រឿងដើម្បីបង្កើនរសជាតិបបរឲ្យកាន់តែឆ្ងាញ់មានស្លឹកខ្ទឹមជីរណាមានក្រូចឆ្មាមានសណ្តែកបណ្ដុះហើយនិងខ្ទឹមបំពងនៅមានសៀងស្ករសនិងឆាខ្វៃទៀតដែលខ្ញុំអត់បានបន្ថែមនៅក្នុងវីដេអូហ្នឹងណាបើឆាខ្វៃគឺខ្ញុំអត់មានទេតែសៀងហើយនិងស្ករសហ្នឹងគឺខ្ញុំមានហើយគ្រាន់តែថាអត់បានដាក់បញ្ចូលនៅក្នុងវីដេអូហ្នឹងបរឆ្អិនហើយមានអីទៀតរៀបចំញ៉ាំហ្មងទៅតោះមកញ៉ាំបរមួយខ្ញុំអីតំណងណាមេចេះចេះផងដឹងតែត្រូវប៉ាន់ហ្មងធ្វើញ៉ាំខ្លួនឯងចេះដាក់មកស្រឡាញ់ហ្មងគ្រឿងក្នុងភ្លៅមាន់សាច់មាន់អីហ្នឹងដាក់មកចាស់ដៃថ្ងៃហ្នឹងស្ទើរខ្លាំងគឺអត់មានចាក់ខ្វាយបើមានចាក់ខ្វាយទៀតកាន់តែអេមហ្មងជ័យមែនរៀងគុំយូរដែរហ្នឹងបរមាន់ផ្សិតកាចូលនេះមិនចង់ញ៉ាំចេះតែញ៉ាំបានស្រួលទេអរគុណដែលបានចូលមើលជួបគ្នាម្ដងទៀតនៅវីដេអូក្រោយកុំភ្លេចសាកធ្វើញ៉ាំទាំងអស់គ្នាបាយបាយ